អូមួយចាំយ៉ាបងដាក់នេះអីអែមស្រាមតាអូឡើងរួចអត់ទេនេះពូហ្គោដល់ឯកាពីតាអូអូអូឡើងវិញអូចំដល់ឡើងរួចទៀតបងអើយមកឡើងរួចទេបាទអ្នកថតតាមឡានចង់វល់មុខឯងបងប្អូនគ្នាអូអូចូលព្រៃហ៎អូអាអ្នកនៅមុខចប់ហ៎អូចំយ៉ាចូលព្រៃបងប្អូនគ្នាអើយចំយ៉ាអាមេស៊ីងមកឡាននេះបងប្អូនគ្នាកោព្រីរីបាទតើហើយដល់ហើយចំយ៉ាថ្ងៃនេះមកម៉ួយច្រើនបងប្អូនគ្នាអើយនេះម៉ួយមានអាចជីកង់លើបបទៀតនេះ Let's go train អូតើអាអូនេះវ៉ាជីកដុបទៅរួចទេបងប្អូនគ្នាអឺអឺអត់មើលផ្លូវអឺតែបងកាច់ទៅនងវិញបុកគល់ឈើបងប្អូនគ្នាចំយ៉ាយតា Let's go ជិះណាតាតាចុះរុញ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 តាលឿនប្រោប្រោចុះតាអូកំឡុងជើណាបងប្អូនគ្នាតែទៅហើយវ៉ាវអឺដាច់ខ្សែខ្ទេចតាឡាជីលើនេះមកតាកុំឲ្យយូរជីអូជីអស់ហើយអោះការជាប់អូជើណាបងប្អូនគ្នាមនុស្សតា Let's go train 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 បាទមនុស្សមកទាំបងប្អូនគ្នាអើយមនុស្សជីនេះបងប្អូនគ្នាបាទស្អីស្អាតទេនេះក្រោយនេះនារីម៉ៅមកពីប្រទេសអាហ្វ្រិកតាអូចូលព្រៃអើចូលព្រៃចំខ្លាំងទៀតបងប្អូនគ្នាអើយអើចំយ៉ាបងប្អូនគ្នាមនុស្សមិនតិចទេបងប្អូនរាប់ទៅ2 4 4អ្នកបងប្អូនគ្នាហាតាកាច់ផត់អត់ហ្គោអើចំយ៉ាបើកចូលព្រៃអាមួយស្រូនបាទសាក់ថ្មជីវិតបងប្អូនគ្នាអើយតាអូអូមកតិចហ៎ចំយ៉ាបងប្អូនគ្នាអើយខ្លាំងមែនតើតែម្ដងបងប្អូនគ្នាអូខ្លាំងបងប្អូនគ្នាមិនលេងសើចណាមនុស្សមិនតិចទេនេះបងប្អូនចង់មកតោនអីមនុស្សក្លោតាកាជាប់កាជាប់អូមួយចំយ៉ាបងប្អូនគ្នាអើយអែមស្រាមតាអូឡើងរួចអត់ទេនេះពូហ្គោដល់ឯកាពីតាអូអូអូឡើងវិញអូចំដល់ឡើងរួចទៀតបងប្អូនអើយមកឡើងរួចទេបាទអ្នកថតតាមឡានចង់វល់មុខឯងបងប្អូនគ្នាអូអូចូលព្រៃអូអាអ្នកនៅមុខចប់អូចំយ៉ាចូលព្រៃបងប្អូនគ្នាអើយខ្ញុំយ៉ាអាមេស៊ីងមកឡាននេះបងប្អូនគ្នាកោព្រីរីបាទតើហើយដល់ហើយដល់ហើយហើយជិះកូនតើដល់កន្លែងហ៎
្រមម៉ៅឈឺគូលពេញស្រេចអូខេបងប្អូនទាំងនេះវីដេអូយើងមានតែប៉ុណ្ណឹងទេអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូមនីរ៉ូដែលចောက်កុំភ្លេចជួយ Like Subscribe ម្នាក់មួយដើម្បីទស្សនាវីដេអូថ្មីៗទៀតជួបគ្នានៅវីដេអូក្រោយបាយ